ជាសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងពុកម៉ែបងប្អូនជាទីមេត្រីខណៈនេះដែរនាងខ្ញុំមានអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាស្ងាត់ពីសិល្បៈជាង2ឆ្នាំដួងមនិចលេចមុខសម្ដែងជាថ្មីមកលើកនេះធ្វើឲ្យគេព្រឺគ្រប់គ្នាចានិយាយចំពោះតារាសម្ដែងស្រីល្បីឈ្មោះកញ្ញាដួងមនិចនាប៉ុន្មានឆ្នាំចុងក្រោយនេះជាស្របពេលគេឈ្មោះកំពុងល្បីខ្លាំងក្នុងអាជីពសម្ដែងនាងក៏បានងាកទៅបង្កើតមុខជំនួញផ្ទាល់ខ្លួនវិញគឺមុខជំនួញលក់ជាផលិតផលអនឡាញយ៉ាងកកកចាយ៉ាងណាមិញលក្ខណៈកាន់តែជោគជ័យលើមុខជំនួញគេឃើញថាតារាស្រីរូបនេះក៏កាន់តែឃ្លាតឆ្ងាយពីវិស័យសិល្បៈចាដែលពំបានឃើញចានាងលេចមុខសម្ដែងខ្សែភាពយន្តដូចមុនឡើយជានឹងក្នុងកម្មវិធីជាអ្នកសិល្បៈផ្សេងៗទៀតចាគេក៏ពុំសូវឃើញវត្តមានរបស់នាងចូលរួមជាមួយតារាដទៃទៀតដែរចាចាដោយនាងហាក់កំពុងចាដកខ្លួនទៅបម្រើជីវិតឯកជនចាយ៉ាងរីករាយនឹងដើរកំសាន្តលើទឹកដីក្រៅប្រទេសយ៉ាងហៃសូចាដោយឡែកស្រាប់តែចាថ្មីថ្មីកន្លងទៅនេះចាកញ្ញាដួងម៉ណៃក៏បានធ្វើឲ្យមហាជនអ្នកគាំទ្រចាប់អារម្មណ៍ខ្លាំងចាដែលបានឃើញវត្តមានរបស់កញ្ញាលេចមុខក្នុងភាពយន្តខ្នាតធំថ្មីជាសាច់រឿងបែបចាប្រឺព្រួចចាមួយរបស់ចាភាពយន្តខ្នាតធំចានេះដែរចាមានចំណងជើងថាខ្មោចសក់វែងចាដែលជាស្នាដៃថ្មីនៃការសម្ដែងរបស់តារាស្រីដួងម៉ណៃចិត្តចាជាតួស្រីចារួមជាមួយនឹងតារាប្រុសស្រីល្បីល្បីចាប៉ុន្មានរូបទៀតដែលត្រៀមនឹងចាក់បញ្ចាំងចាគ្រប់រោងភាពយន្តចាខ្មែរឆាប់ឆាប់ខាងមុខនេះចាចាជាមួយគ្នានោះចាមហាជនអ្នកគ្រប់គ្រងរបស់តារាសម្ដែងស្រីដួងម៉ណិញចាក៏កំពុងចាអន្តេសារងចាំទស្សនានិងគ្រប់គ្រងស្នាដៃសម្ដែងក្នុងរឿងថ្មីនេះចារបស់នាងផងដែរចាជាតបតខ្លឹមសារព័ត៌មានខ្លីដែលនាងខ្ញុំបានជម្រាបជូនចាសសូមបញ្ចប់ត្រឹមហ្នឹងចាសសូមអរគុណសូមជម្រាបលា